នៅក្នុងទីក្រុង Chicago ដ៏មមាញឹកនៃសតវត្សទី14ជីវិតពលរដ្ឋរាប់ពាន់នាក់គឺពោពេញទៅដោយការតស៊ូឥតឈប់ឈរផ្ទៃមុខរបស់ពួកគេបង្ហាញពីភាពនឿយហត់និងភាពអស់សង្ឃឹមប្រាក់ឈ្នួលរបស់ពួកគេស្ទើរតែមិនអាចទ្រទ្រង់ជីវិតបានឡើយខណៈដែលម្ចាស់រោងចក្របានប្រមូលទ្រព្យសម្បត្តិដ៏ច្រើនសន្ធឹកសន្ធាប់ពីកម្លាំងពលកម្មរបស់ពួកគេភាពអយុត្តិធម៌នេះបានចាក់ឫសយ៉ាងជ្រៅទៅក្នុងរាល់ទិដ្ឋភាពនៃជីវិតប្រចាំថ្ងៃរបស់ពួកគេប៉ុន្តែទោះបីជាមានការលំបាកក៏ដោយក៏ក្តីសង្ឃឹមមិនបានរលត់បាត់ឡើយបុរសដូចជា August Spice បានក្រោកឈរឡើងក្លាហានប្រឆាំងនឹងប្រព័ន្ធគាត់បានស្រែកទាមទារឲ្យមានការផ្លាស់ប្ដូរឲ្យមានថ្ងៃធ្វើការ8ម៉ោងនិងយុត្តិធម៌សម្រាប់មនុស្សគ្រប់គ្នាពាក្យសម្ដីរបស់គាត់បានឆាប់ឆេះជាដាច់ភ្លើងនៅក្នុងចិត្តកម្មករដែលអស់សង្ឃឹមអស់ជាយូរមកហើយនេះជាពេលដែលភាពអយុត្តិធម៌ដ៏យូរអង្វែងចាប់ផ្ដើមឈានដល់ចំណុចកំពូលប៉ុន្តែទោះបីជាមានការលំបាកក៏ដោយក៏ក្តីសង្ឃឹមមិនបានរលត់បាត់ឡើយបុរសដូចជា August Spice បានក្រោកឈរឡើងក្លាហានប្រឆាំងនឹងប្រព័ន្ធគាត់បានស្រែកទាមទារឲ្យមានការផ្លាស់ប្ដូរឲ្យមានថ្ងៃធ្វើការ8ម៉ោងនិងយុត្តិធម៌សម្រាប់មនុស្សគ្រប់គ្នាពាក្យសម្ដីរបស់គាត់បានឆាប់ឆេះជាអណ្ដាតភ្លើងនៅក្នុងចិត្តកម្មករដែលអស់សង្ឃឹមអស់ជាយូរមកហើយនេះជាពេលដែលភាពអយុត្តិធម៌ដ៏យូរអង្វែងចាប់ផ្ដើមឈានដល់ចំណុចកំពូលភាពតានតឹងបានផ្ទុះឡើងនៅឯការតវ៉ា Haymarket ខណៈពេលដែលប៉ូលីសចាប់ផ្ដើមបំបែកផោងមនុស្សក្របបោកមួយត្រូវបានគប់ការផ្ទុះនេះបានបណ្ដាលឲ្យមានភាពវឹកវរនិងហិង្សាដែលមិនអាចនឹកស្មានបាននេះជាចំណុចបែកបាក់ដ៏សោកស្ដាយបំផុតដែលបានផ្លាស់ប្ដូរដំណើររឿងទាំងស្រុងពីការតស៊ូដោយសន្តិភាពទៅជាសោកនាដកម្មបង្ហូរឈាមបន្ទាប់ពីភាពវឹកវរភាពស្ងប់ស្ងាត់ដ៏គួរឲ្យភ័យខ្លាចបានចូលមកជំនួសមេដឹកនាំកម្មកររួមទាំង August Spice បានត្រូវចាប់ខ្លួនភ្លាមពួកគេត្រូវបានចាត់ប្រកាន់ពីបទជាច្រើនដែលជាការឆ្លើយតបដ៏ក្អួលខ្លួយណាស់ចំពោះអ្វីដែលបានកើតឡើងភាពយុត្តិធម៌ត្រូវបានគេមើលងាយខណៈដែលការស៊ើបអង្កេតបានត្រូវរៀងរាំងដោយការភ័យខ្លាចនិងការលំអែងការកាត់ក្តីដែលបានបន្តគឺពោពេញទៅដោយភាពអយុត្តិធម៌ផស្តាងត្រូវបានគេបិទបង្ហាញការលំអែងបានសាយភាពពេញសាលាដំបងមេដឹកនាំកម្មករត្រូវបានចាត់ទុកថាជាបេរគុណរួចទៅហើយមុននឹងពួកគេបានត្រូវបានផ្ដល់ឱកាសឲ្យការពារខ្លួនវាជាបង្ហាញសោកស្ដាយបំផុតអំពីរបៀបដែលអំណាចអាចបង្ខើចយុត្តិធម៌ទោះបីជាគ្មានភស្តុតាងផ្ទាល់ក៏ដោយមេដឹកនាំកម្មករ8នាក់ត្រូវបានផ្តន្ទោសមនុស្ស4នាក់រួមទាំង August Spice ត្រូវបានកាត់ទោសប្រហារជីវិតសម្រាប់គ្រួសាររបស់ពួកគេវាជាចំណុចឈឺចាប់ដែលមិនអាចភ្លេចបានសេចក្តីសម្រេចនេះមិនមែនជាសេចក្តីស្លាប់របស់បុរសទេប៉ុន្តែក៏ជាសេចក្តីស្លាប់នៃក្តីសង្ឃឹមសម្រាប់មនុស្សជាច្រើនផងដែរនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ1887ពិភពលោកបានមើលការប្រហារជីវិតដោយភាពតក់ស្ងប់ August Spice និងសមាជិករបស់គាត់បានប្រឈមមុខនឹងសេចក្តីស្លាប់ដោយភាពក្លាហានពាក្យចុងក្រោយរបស់ Spice បានបង្លឺថានឹងមានថ្ងៃដែលភាពស្ងប់ស្ងាត់របស់យើងនឹងខ្លាំងជាងសម្លេងដែលអ្នករៀងរាំងថ្ងៃនេះមិនមែនជាទីបញ្ចប់ទេប៉ុន្តែជាការចាប់ផ្ដើមនៃរឿងលាំងការបោះសញ្ញាយាយរបស់ពួកគេមិនអែតប្រយោជន៍ឡើយសោកនាដកម្ម Haymarket បានដាស់ស្មារតីចលនាកម្មករទូទាំងពិភពលោករូបភាពរបស់ Spice និងរួមការងាររបស់គាត់คล้ายជានិយមរូបនៃការតស៊ូប្រឆាំងនឹងភាពអយុត្តិធម៌មនុស្សរៀបរៀងអ្នកបានបន្តការប្រយុទ្ធរបស់ពួកគេដើម្បីសិទ្ធិនិងលក្ខខណ្ឌការងារសមរម្យចុងក្រោយការតស៊ូរបស់ពួកគេបានទទួលជ័យជំនះថ្ងៃទី1ឧសភាត្រូវបានគេទទួលស្គាល់ថាជាទិវាពលកម្មអន្តរជាតិដែលជាការរំលឹកដល់ការបោះសញ្ញាយាយរបស់កម្មករ Haymarket វាជាថ្ងៃមួយដើម្បីអបអរសាទរជាចំណេះនៃយុត្តិធម៌លើការគុំគុំសង្កត់រឿងរ៉ាវរបស់ពួកគេនៅតែជាការដាស់តឿនដ៏សំខាន់បំផុតអំពីកម្លាំងនៃស្មារតីមនុស្សនិងតម្រូវការយុត្តិធម៌ជាសកល